សូមជម្រាបសួរពុកម៉ែបងប្អូននៅពេលនេះខ្ញុំបាទសូមលើកយកតម្រុយឆ្នោតវៀតណាមម៉ោង1:30នាទីម៉ោង4:30នាទីម៉ោង6:30នាទីថ្ងៃទី28ខែមីនាឆ្នាំ2025ដើម្បីមកចែកជូនពុកម៉ែបងប្អូនមុននឹងចូលដល់តម្រុយឆ្នោតខ្ញុំបាទសូមលើកយកតម្រុយឆ្នោតដែលបានឲ្យការពីម្សិលមិញដើម្បីមកទៀងទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង1:30នាទីម៉ោង4:30នាទីហើយនិងម៉ោង6:30នាទីតម្រុយដែលខ្ញុំបាទបានឲ្យការពីម្សិលមិញគឺមានលេខ15 06 8គុត31លេខអស់មាន2ខ្ទង់គឺអស់ខ្ទង់30ហើយនិងអស់ខ្ទង់10បន្តមកទៀតនេះខ្ញុំបាទនឹងទៀងទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង1:30នាទីម៉ោង1:30នាទីគឺយើងត្រូវបានប៉ុស្តិ៍ A គឺ34គឺត្រូវលេខអូសខ្ញុំបាទបានឲ្យលេខអូសខ្ទង់30បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ A ដូចគ្នាគឺ02គឺត្រូវចូលខ្ទង់គឺខ្ញុំបាទបានឲ្យលេខ06សរុបម៉ោង1:30នាទីគឺយើងត្រូវបាន2គ្រាប់ហើយបន្តមកទៀតនេះខ្ញុំបាននឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង4:30នាទីម៉ោង4:30នាទីគឺយើងត្រូវបានប៉ុស្តិ៍ហូគឺ16ត្រូវចូលខ្ទង់ខ្ញុំបាទបានឲ្យលេខ15គឺខុសតែមួយលេខដូច្នេះពុកម៉ែបងប្អូនអាចចាក់ឡើងចុះមួយលេខឬក៏ពីរលេខបន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ A គឺ88គឺត្រូវចូលខ្ទង់ដូច្នេះសរុបម៉ោង4:30នាទីគឺយើងត្រូវបាន2គ្រាប់បន្តមកទៀតនេះខ្ញុំបាទនឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង6:30នាទីម៉ោង6:30នាទីគឺយើងត្រូវបានប៉ុស្តិ៍ A គឺ31គឺត្រូវចំតម្រុយតែម្ដងហើយនឹងត្រូវលេខអុសផងដែរហើយបន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ A ដូចគ្នាគឺ06គឺត្រូវចំតម្រុយដូចគ្នាគឺត្រូវចំតម្រុយខ្ញុំបាទបានឲ្យលេខ06សរុបម៉ោង6:30នាទីគឺយើងត្រូវបាន2គ្រាប់គឺត្រូវចំតម្រុយទាំងពីរតែម្ដងបន្តមកទៀតនេះខ្ញុំបាទនឹងលើកយកតម្រុយសម្រាប់ថ្ងៃទី28ខែមីនាឆ្នាំ2025ដើម្បីមកចែកជូនពុកម៉ែបងប្អូនដើម្បីចាក់ផ្សងសំណាងតម្រុយគឺមានលេខ07 57 62 12លេខអស់មាន2ខ្ទង់គឺអស់ខ្ទង់0ហើយនិងអស់ខ្ទង់6សូមពុកម៉ែបងប្អូនជួយចុច Subscribe ហើយនិងសញ្ញាមេដៃចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបានបានចេញជារៀងរាល់ថ្ងៃសូមជូនពរសូមឲ្យពុកម៉ែបងប្អូនមានសំណាងល្អគ្រប់គ្រប់ក្រុមគ្រួសារបើសិនជាពុកម៉ែបងប្អូនមានចម្ងល់អ្វីមួយចង់សាកសួរនិងចង់ជួយផ្ដល់យោបល់សូម comment នៅខាងក្រោមសូមអភ័យទោសចំពោះការខុសឆ្គងដោយអចេតនាណាមួយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។